ណាហ្នឹងបើភ្លេចមើលនេះពងធ្វើអីអ្នកគូកាន់អីគេហ្នឹងអានេះខ្ញុំទុកយកទៅវត្តឲ្យឯងមានហើយនៅក្រោយបាយកកមួយត្រីងៀតណាត្រីងៀតអន់សាច់ហ្នឹងហូបទៅ ឪឃ្លានបកង បកងឯងទុកយកទៅវត្តឲ្យឯងអាខ្លាចបាពេខែបុនខែទៀនចឹង ខែបុណ្យខែទៀនហើយតាមបានមកវត្តផងកូនទុកឯងនៅផ្ទះចោលរហូត ឯងឯងមកលឿនឡើងប្រញាប់ទៅវត្តហូចហាន់លោកលើយលឿនណាយឺតយ៉ាវនៅហ្នឹងឯងអញ កូនណាកូនឯងទៅវត្តអី អើឯងសួរសួរណាបើភ្លេចមើលឯងខ្ញុំទៅក្លឹបមិនស្មានហ្នឹង អញ្ចឹងបានឪសួរហ្នឹងថាកូនឯងទៅវត្តអី ហើយសួរសួរអត់បើភ្លេចមើលនេះពងធ្វើអីអ្នកគូកាន់អីគេហ្នឹង ខែបុណ្យខែទៀនណាកូនដីម្ដៅអីមួយឪមួយម៉ែហ្នឹងអត់ស្គាល់នរកស្គាល់ប្រែតអីទេកូន អូខ្ញុំស្គាល់ហើយខ្ញុំដឹងឡើងហាន់សួរមុនឯងទេណាញោមណាកាចាស់ហ្នឹងហ៎ប្រញាប់ទៅវត្តទៅអីណាអត់ទេ ចុះចុះកូនឯងទៅវត្តហ្នឹងមានទុកបាយទុកទឹកឲ្យឪអត់ ហ៎អានេះខ្ញុំទុកយកទៅវត្តឲ្យឯងមានហើយនៅក្រោយបាយកកមួយត្រីងៀតណាត្រីងៀតអន់សាច់ហ្នឹងហូបទៅ ញៀតអន់សាច់អីអញ្ចឹងនៅក្នុងនេះចុះ ហ៎ក្នុងហ្នឹងសិតឆាខ្ញីសាច់គោហើយអីគេពគាកោះកុងហ្នឹងឯង ឆាគ្នាសាច់គោហើយពគាកោះកុងឪឃ្លានបាយឲ្យកូនយកឲ្យឪមុនទៅចាំទៅវត្តក្រោយ អត់ទេអានេះខ្ញុំយកទៅវត្តបាយកកមានត្រីមានទុកឲ្យឯងហូបទៅ ឪឃ្លានបកង បកងឯងទុកយកទៅវត្តឲ្យឯងខ្លាចបាពេខែបុនខែទៀនចឹង ទៅចុះកូនឯងអត់ឲ្យឪហូបហ្នឹងកូនឯងអត់ខ្លាចបាបទេចុះ ហឹមចុះខ្ញុំទុកបាយកកឲ្យតា តែឪឃ្លានបកងណា ថាបើយកទៅវត្តឲ្យខ្លាចបាបទេអីឲ្យឯងខ្លាចចង់រត់ខែបុនខែទៀននេះហីឯងអាយកម៉េះ ចឹងថ្ងៃណាឪទៅវត្តម្ដងចុះកូនចុះ ហើយមិនទៅមកឯងទៅផ្ទះហ្នឹងឯង ដល់ម៉ោងលោកលើហើយ ឪឆ្ងាញ់ទេ ឪមិនតាន់ហូបអីណាកូន អត់តាន់ហូបអីទេ នៅ នៅបាយកកក្រោយឪបាយកកក្រោយហ្នឹងមួយប្រហុកហើយនឹងជាមួយនឹងអាត្រីប្រហើមស្អុយស្អុយពីរថ្ងៃហ្នឹងឪហូប ហើយលឿន ចុះអត់ទុកបកងអីខ្លះមួយពីរហ្នឹងណា ខ្ញុំទុកដែរតានោះនេះកពឹសពឹសពីរពឹសពីរ ជុំកូនអើយកូនខែបុណ្យខែទៀនទុកឲ្យឪហូបតែប្រឡាក់កូនយកទៅវត្តចិត្តបកង តាំងតាំងឆ្ងាញ់ណាស់និយាយទៅសំណាងនេះណាកើតជាប្រែនេះនៅមានបងប្អូនកូនចៅគិតគូដល់យកសំណែនមកសែនកក់ក្ដៅម្យ៉ាងដែរណាជាថៃ ជាកើត មិនស៊ីមិនកើត បោះឯងហ្នឹងស៊ីទៅលៀប ថ្ងៃអត់មានបងប្អូនកូនក្មួយណាយកមកសែនឲ្យចុះ អញមានណាអញមានអ្នកសែនឲ្យហ្នឹង មិនដែរចំណាស់ប៉ុណ្្នឹងឯងគ្មានបងប្អូនកូនក្មួយណាយកសំណែនមកសែនណានិយាយមកកុហកទៅមួយបរយ អញមានបានកុហកណាអញតន់និយាយចប់ណាកូនវាមាន តែអាការនៅរស់ហ៎អញធ្វើបាបឲ្យអញអត់ឲ្យឪអញហូបអី អូយឆាគ្នាសាច់គោហើយពគាកោះកុងឪឃ្លានបាយឲ្យកូនយកឲ្យឪមុនទៅចាំទៅវត្តក្រោយ អត់ទេអានេះខ្ញុំយកទៅវត្តបាយកកមានត្រីមានទុកឲ្យឯងហូបទៅបកងឯងទុកយកទៅវត្តឲ្យឯងខ្លាចបាពេខែបុនខែទៀនចឹង ទៅចុះកូនឯងអត់ឲ្យឪហូបហ្នឹងកូនឯងអត់ខ្លាចបាបទេចុះ អូខ្ញុំស្គាល់ហើយខ្ញុំដឹងឡើងហាន់សួរមុនឯងទេណាឥឡូវតមកកូនកូនធ្វើបាបអញវិញ ហ្នឹងហើយបានគេថាដើមដើមអីវាដោះដើមហ្នឹងហើយ ហ្នឹងហើយយើងកាលនៅរស់អត់សាងអំពើល្អទេអត់សាងបុណ្យអត់សាងកុសលឲ្យបានច្រើនទេអញ្ចឹងយើងជឿកើតជាតិណាណាយើងត្រូវតែសាងបុណ្យឲ្យបានច្រើនអំពើល្អឲ្យបានច្រើនតោះឥឡូវយើងមានអីហូបជុំគ្នាហ្មងអីតោះ។